ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ500ខែស្រាបឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី23ខែសីហាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំរ៉ូស្មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកសំរងស៊ីបញ្ជាក់ថាបំណងគណៈបកសង្គ្រោះជាតិគឺត្រួតត្រាយផ្លូវសម្រាប់កូនខ្មែរចំនួនក្រោយលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងតាមរយៈប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានបញ្ជាក់ថាបំណងរបស់លោកកឹមសុខានិងរូបលោកព្រមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបកសង្គ្រោះជាតិគឺគ្រាន់តែត្រួតត្រាយបើកផ្លូវឲ្យយុវជននិងកូនខ្មែរចំនួនក្រោយបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដលើទឹកដីប្រទេសកម្ពុជាលោកសំរងស៊ីបានបញ្ជាក់ថានៅប្រទេសកម្ពុជាបច្ចុប្បន្ននេះមានបញ្ហាច្រើនណាស់ដែលត្រូវតែដោះស្រាយដោយមានប្រសិទ្ធភាពនិងមានភាពស្អាតស្អំគេហទំព័រមនសិការខ្មែរដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានពន្យល់ថាគណៈបកសង្គ្រោះជាតិនឹងទម្លុះទម្លាយរាល់ឧបសគ្គដែលរបបផ្ដាច់ការមានបរទេសនៅពីក្រោយខ្នងបានដាក់បាំងផ្លូវប្រជារាស្ត្រខ្មែរមិនឲ្យយើងធ្វើដំណើរឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យដែលនឹងនាំមកនូវយុត្តិធម៌និងភាពរុងរឿងព្រមទាំងរំដោះប្រទេសជាតិយើងចេញពីក្រញាំបរទេសឈ្លានពានលោកសំរាស៊ីបានសង្កត់ធ្ងន់ថារូបលោកនិងលោកកឹមសុខាទាំងពីរនាក់មិនមានបំណងក្រែងអំណាចផ្ទេអំណាចទៅឲ្យកូនចៅយើងដើម្បីឲ្យក្រុមគ្រួសារយើងកាន់អំណាចតពុះនោះទេបេសកកម្មជាប្រវត្តិសាស្ត្ររបស់យើងគឺគ្រាន់តែបើកផ្លូវឬបើកទ្វារមួយយ៉ាងពិបាកដើម្បីឲ្យយុវជននិងកូនខ្មែរជំនាន់ក្រោយអាចឈានចូលដល់យុគសម័យថ្មីមួយដែលជាការបញ្ចប់ជាស្ថាពរនៅរបបខ្មែរក្រហមរណបចិននិងខ្មែរក្រហមរណបយួនដែលចេញមកពីប្រភពតែមួយគឺកុម្មុយនីស្តផ្ដាច់ការជុំវិញបញ្ហាខាងលើនេះលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិកន្លងមកបានបញ្ជាក់ថាអ្វីដែលគណៈបកសង្គ្រោះជាតិតស៊ូរហូតដល់សពថ្ងៃនេះមិនមែនសម្រាប់តែការសម្រេចជោគជ័យជំរុញឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជានោះទេតែក៏ជាការត្រួសត្រាយផ្លូវសម្រាប់មនុស្សនិងយុវជនចំនួនក្រោយផងដែរលោកកឹមសុខាបានសង្កត់ធ្ងន់ថាក្នុងកលៈទេសៈក្នុងពេលបច្ចុប្បន្នវាចាំបាច់ឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិត្រួសត្រាយផ្លូវសម្រាប់មនុស្សចំនួនក្រោយហើយក៏ជាការផ្ដល់ឱកាសដល់យុវជនបានឃើញពីសកម្មភាពនិងការតស៊ូរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិពិសេសនោះគឺបើទោះជាបច្ចុប្បន្ននេះគណៈបកសង្គ្រោះជាតិមិនទាន់បានដឹកនាំប្រទេសកម្ពុជាក៏ដោយក៏គណៈបកសង្គ្រោះជាតិបាននឹងកំពុងរៀបចំយន្តការផ្ទេរអំណាចឲ្យយុវជនហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនក្រាញអំណាចឡើយគណៈបកសង្គ្រោះជាតិថានឹងប្រើប្រាស់យន្តការសភាស្នើដកមន្ត្រីរដ្ឋាភិបាលដែលអសកម្មលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រអាស៊ីស្រីបានលើកឡើងឲ្យដឹងថាអ្នកគ្រប់គ្រងនិងសកម្មជនគណៈបកសង្គ្រោះជាតិជាង100នាក់ដែលភាគច្រើនស្លៀកពាក់ពណ៌ខ្មៅបាននាំគ្នាចូលរួមវេទិកានយោបាយមួយស្ដីពីប្រព័ន្ធយុត្តិធម៌និងសិទ្ធិសេរីភាពដែលរៀបចំឡើងនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិនៅសង្កាត់ចក្រងរ៉េលើខណ្ឌមានជ័យរាជធានីភ្នំពេញក្រុមដំណើររាជគណៈបកសង្គ្រោះជាតិបានរិះគន់ថាប្រព័ន្ធតុលាការកម្ពុជាខ្វះភាពឯករាជ្យដែលចាំបាច់ត្រូវធ្វើកំណែទម្រង់ដោយឡែកមន្ត្រីរដ្ឋាភិបាលយល់ឃើញថានេះគ្រាន់តែហេតុផលរបស់គណៈបកប្រឆាំងដើម្បីរកច្រកចូលសភាវិញប៉ុណ្ណោះគេហទំព័រអាស៊ីស្រីដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈប្រធានក្រុមដំណើររាជគណៈបកសង្គ្រោះជាតិលោកសុនឆៃថ្លែងប្រាប់អ្នកសារព័ត៌មានក្រៅវេទិកាប្រព័ន្ធយុត្តិធម៌និងសិទ្ធិសេរីភាពនៅព្រឹកថ្ងៃទី22ខែសីហាម្សិលមិញនេះថា
គណៈបករបស់លោកនឹងប្រើប្រាស់យន្តការសភាដើម្បីជួយកែតម្រង់ក្រសួងនិងស្ថាប័នរបស់រដ្ឋាភិបាលដែលអនុវត្តការងារមិនបានត្រឹមត្រូវនោះគឺជាយន្តការការបោះឆ្នោតទម្លាក់សមាជិកគណៈរដ្ឋមន្ត្រីតាមរយៈការបោះឆ្នោតសភាដែលមិនធ្លាប់ត្រូវបានប្រើប្រាស់ចាប់តាំងពីរដ្ឋធម្មនុញ្ញចូលជាធរមានជាង20ឆ្នាំកន្លងទៅនេះប្រធានវិទ្យការអនាគតលោកអ៊ូវិរៈយល់ឃើញថាអ្វីដែលតំណាងរាជគណៈបក្សសង្គ្រោះជាតិចង់ធ្វើនេះជារឿងដ៏ត្រឹមត្រូវដើម្បីបង្ហាញទូនាទីដ៏រឹងមាំរបស់គណៈបក្សប្រឆាំងលោកថាអ្វីដែលគណៈបក្សប្រឆាំងនិងគណៈបក្សកាន់អំណាចគួរធ្វើនោះគឺជជែកគ្នាដោះស្រាយបញ្ហាជាតិដែលមិនមែនជាការលាបពណ៌គ្នាដើម្បីតែផលប្រយោជន៍នយោបាយនោះទេមកទល់នឹងពេលនេះសមាជិករដ្ឋសភានិងព្រឹទ្ធសភាពីខាងគណៈបក្សប្រឆាំងជាច្រើនរូបហើយដែលត្រូវបានតុលាការកាត់ទោសនិងឃុំខ្លួននៅពន្ធនាគារហើយខ្លះទៀតកំពុងជាប់បណ្ដឹងនៅតុលាការអ្នកជាប់ឃុំរួមមានសមាជិកព្រឹទ្ធសភាលោកហុងសុខហួរនិងសមាជិករដ្ឋសភាលោកអ៊ុំសំអាតចំណែកលោកសំរែងស៊ីលោកកឹមសុខាលោកតុកវ៉ាន់ច័ន្ទនិងលោកប៉ិនរតនាកំពុងជាប់បណ្ដឹងនៅតុលាការក្រៅពីមន្ត្រីជាន់ខ្ពស់បកសកម្មជនគណៈបកប្រឆាំងជិត20អ្នកផ្សេងទៀតក៏កំពុងជាប់ឃុំដូចគ្នាលើពីនេះមន្ត្រីសិទ្ធិមនុស្សសមាគមអាត6ចំនួន4រូបនិងអគ្គលេខាធិការរងគរជបមួយរូបក៏កំពុងជាប់ឃុំដូចគ្នាហើយករណីចុងក្រោយគឺការចាប់ខ្លួនសកម្មជនបង្កក់2រូបដែលបានធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបញ្ហានេះបង្កឲ្យមានការរិះគន់ខ្លាំងពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិអំពីការរំលោភសិទ្ធិមនុស្សប្រព្រឹត្តដោយអាជ្ញាធរថាភិបាលហើយស្ថាប័នដែលទទួលរងការរិះគន់ច្រើនជាងគេថាខ្វះឯករាជ្យគឺស្ថាប័នតុលាការតែម្ដងសង្គមស៊ីវិលថារដ្ឋាភិបាលពង្រាយកងកម្លាំងខុសទិសដៅទើបអសន្តិសុខបន្តកើតមានលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD តកតងទៅនឹងការរីកគុណរបស់សង្គមស៊ីវិលចំពោះចំណាត់ការខុសគោលដៅរបស់កម្លាំងមានសមត្ថកិច្ចក្រោមបង្គាប់របស់រដ្ឋាភិបាលនាំឲ្យកិច្ចការងារការពារសន្តិសុខក្នុងសង្គមបរាជ័យបានចប់ផ្សាយឲ្យដឹងថាក្រុមអ្នកស្រាវជ្រាវនិងអភិវឌ្ឍសង្គមព្រមទាំងសង្គមស៊ីវិលបានជំរុញបន្ថែមចំពោះចំណាត់ការនៃការពង្រឹងសន្តិសុខសវត្ថភាពនិងគោលនយោបាយភូមិឃុំមានសវត្ថភាពរបស់រដ្ឋាភិបាលស្របពេលយុទ្ធនាការចោះឈ្មោះបោះឆ្នោតនិងការបោះឆ្នោតនឹងឈានមកដល់នាពេលខាងមុខនេះគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបូបញ្ញាលើកឡើងថាយោងតាមកិច្ចការដែលលោកធ្វើការស្រាវជ្រាវតកតងទៅនឹងរឿងគ្រឿងញៀននិងបញ្ហាអសន្តិសុខសង្គមនិងភូមិឃុំមានសុវត្ថិភាពកន្លងមកមូលហេតុដែលបង្កឲ្យមានអសន្តិសុខគឺបណ្ដាលមកពីកត្តាមួយចំនួនដូចជាបញ្ហាគ្រឿងញៀនការបណ្ដេញបណ្ដោយរបស់អាណាព្យាបាលចំពោះកូនចៅនិងវិមជ្ឈការអំណាចរបស់មន្ត្រីថ្នាក់ក្រោមមិនហ៊ានអនុវត្តតាមកាតព្វកិច្ចព្រមទាំងការអនុវត្តច្បាប់នៅមានកម្រិតដោយក្នុងនោះមានទាំងការកាន់អាវុធខុសច្បាប់ផងដែរទោះជាយ៉ាងណាលោកក៏សាទរចំពោះគោលនយោបាយភូមិឃុំមានសវត្ថិភាពប៉ុន្តែលោកថាចំណាត់ការនេះល្អនៅតែក្នុងច្បាប់តែការអនុវត្តជាក់ស្ដែងមិនសូវមានប្រសិទ្ធភាពនៅឡើយទេដោយក្នុងនោះមានអំពើពុករលួយអំពើហិង្សាបញ្ហាគ្រឿងស្រវឹងគ្រឿងញៀននិងគ្មានការកំណត់ច្បាស់លាស់នៅគោលដៅដែលជាកន្លែងអសន្តិសុខហើយពង្រាយកងកម្លាំងខុសគោលដៅលោកមានប្រសាសន៍ថាការពង្រាយកម្លាំងទឹកដាក់កន្លែងពិបាកឬអសន្តិសុខដូចជានៅសង្កាត់នៅភូមិមួយចំនួននៅរាជធានីភ្នំពេញហាក់ដូចជាមិនមានកម្លាំងសមត្ថកិច្ចហើយពួកចៅដែលគាត់ទ្វារគាត់ផ្ទះអីទៅកម្លាំងនោះរវល់នឹងកិច្ចការអីផ្សេងជាងកិច្ចការសុវត្ថិភាពភូមិឃុំដូចជានៅរាជធានីភ្នំពេញយើងឃើញហើយជួនកាលយកកម្លាំងគ្នាទៅឲ្យទប់ទល់បាតកម្មហើយជួនកាលប្រើគ្នាឲ្យធ្វើអីផ្សេងទៅ
អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានប្រាប់ VOD ថាវាជារឿងធម្មតាទេចំពោះបញ្ហាអសន្តិសុខព្រោះប្រទេសណាក៏ជួបបញ្ហានេះដែរលោកថាប្រជាពលរដ្ឋខ្លួនឯងផ្ទាល់ជាអ្នកដែលត្រូវប្រុងប្រយ័ត្នចំពោះការការពារសន្តិសុខសុវត្ថិភាពមិនមែនពឹងលើសមត្ថកិច្ចទេនៅពេល VOD សួរបញ្ជាក់អំពីយន្តការនិងវិធានការលុបបំបាត់ដើម្បីទប់ស្កាត់បញ្ហាអសន្តិសុខឲ្យមានប្រសិទ្ធភាពអ្នកនាំពាក្យដតដែររូបនេះហើយចំណាត់ការផ្លូវច្បាប់របស់រដ្ឋាភិបាលសពថ្ងៃនេះតែងតែប៉ះពាល់ដល់សិទ្ធិមនុស្សដោយលោកបានប្រៀបធៀបការអនុវត្តច្បាប់ក្នុងប្រទេសកម្ពុជាទៅនឹងប្រទេសហ្វីលីពីនប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនៅសន្តិភាពលោកយ៉ងកំឯងបានសំណូមពរទៅរដ្ឋាភិបាលឲ្យបន្តពង្រឹងនយោបាយភូមិឃុំសុវត្ថិភាពនិងធ្វើការកំណត់គោលដៅតំបន់អសន្តិសុខឲ្យបានជាក់លាក់លោកសំណូមពរថារដ្ឋាភិបាលគួរតែពង្រឹងបញ្ហាភូមិឃុំមានសុវត្ថិភាពឲ្យគួរតែធ្វើ mapping គេហៅថាតើតំបន់ណាចំណុចណាដែលជាតំបន់ចំណុចដែលឧស្សាហ៍កើតមានបញ្ហាអសន្តិសុខដូចជាចោរលួចចោរប្លន់ឬក៏ហិង្សាឬក៏ការប្រព្រឹត្តគ្រឿងញៀននេះគួរតែដាក់កម្លាំងជាប្រចាំហើយនៅកន្លែងខ្លះតំបន់ខ្លះនៅភ្នំពេញរហូតដល់តំបន់ខ្លះរហូតដល់ប្រកាសអសន្នដូចជាតំបន់ត្រពាំងឈូកខាងលិចពេទ្យលោកសំដូចជារឿងមួយដែលយើងត្រូវយកចិត្តទុកដាក់ហើយនៅបង្ក្រាបជាប្រចាំធ្វើជាប្រចាំដោយភ្លៀងរលំកុំធ្វើតែមួយឆាវហើយចប់គួររំលឹកផងដែរថានៅប៉ុន្មានសប្តាហ៍កន្លងមកនេះតាមបណ្ដាញសារព័ត៌មានជាតិមានករណីបាញ់ប្លន់សម្រាប់ជាច្រើនករណីក្នុងនោះមានទាំងការបាញ់សម្រាប់លោកបណ្ឌិតកែមលែងនៅទីសាធារណៈដែលនៅពេលនេះសមត្ថកិច្ចកំពុងបន្តការស្រាវជ្រាវនៅឡើយអង្គការសង្គមស៊ីវិល19ស្នើឲ្យរដ្ឋាភិបាលបង្កើនការអភិរក្សធនធានធម្មជាតិលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE បានចុះផ្សាយឲ្យដឹងថាក្រុមអង្គការសង្គមស៊ីវិលចំនួន19ស្ថាប័ននៅក្នុងប្រទេសកម្ពុជាបានដាក់សំណើទៅលោកនាយករដ្ឋមន្ត្រីដើម្បីឲ្យលោកដោះស្រាយបន្ថែមទៀតចំពោះបញ្ហាប្រឈមនៅក្នុងកិច្ចការការពារនិងអភិរក្សធនធានធម្មជាតិសំណើរបស់អង្គការសង្គមស៊ីវិលនេះធ្វើឡើងមុនពេលដែលក្រុមអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលជួបប្រជុំគ្នានៅថ្ងៃម្សិលមិញនេះនៅក្នុងវេទិកាថ្នាក់ជាតិស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិនៅក្នុងលិខិត5ទំព័រដាក់ជូនលោកនាយករដ្ឋមន្ត្រីនោះគឺអង្គការសង្គមស៊ីវិលទាំង19បានស្នើចំនួន16ចំណុចតាមរយៈលោកសាយសំអាងរដ្ឋមន្ត្រីក្រសួងបរិស្ថានចំនួនទាំង16នោះរួមមានសូមឲ្យមានការពន្យល់ដំណើរការនៅក្នុងការទទួលស្គាល់សហគមន៍ព្រៃឈើសហគមន៍ការពារធម្មជាតិផ្សេងទៀតពន្យល់ការចុះបញ្ជីដីកម្មសិទ្ធិសមូហភាពជនជាតិដើមភាគតិចស្នើឲ្យប្រកាសអំពីព្រំប្រទល់ដីសម្បត្តិសេដ្ឋកិច្ចរៀបចំផែនការគ្រប់គ្រងតំបន់ការពារធម្មជាតិពង្រឹងប្រសិទ្ធភាពនៅក្នុងការអនុវត្តច្បាប់ទប់ស្កាត់បទល្មើសនេសាទបទល្មើសព្រៃឈើជាដើមរួមទាំងការស្នើមួយចំនួនទៀតទាក់ទងទៅនឹងបរិស្ថាននិងកិច្ចការពាររបស់រដ្ឋាភិបាលគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE ដដែលនេះបានមកជាឲ្យដឹងបន្ថែមទៀតតាមរយៈលោកទឹកវណ្ណរាតំណាងអង្គការសង្គមស៊ីវិលទាំង19ស្ថាប័ននោះបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាមូលហេតុដែលជំរុញឲ្យអង្គការសង្គមស៊ីវិលទាំងនេះដាក់សំណើទៅរដ្ឋាភិបាលគឺដោយសារតែក្រសួងបរិស្ថានសម្របសម្រួលឲ្យមានវេទិកាមួយពិភាក្សាពីការការពារនិងអភិរក្សធនធានធម្មជាតិដែលបានអញ្ជើញអង្គការជាតិនិងអន្តរជាតិទាំង19នេះនិងអ្នកពាក់ព័ន្ធផ្សេងទៀតដូច្នេះទើបអង្គការទាំង19មូលមតិគ្នាស្វែងរកសំណូមពរដើម្បីដាក់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះស្រាយ
នាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាឬ NGO Forum សង្ឃឹមថាសំណើទាំង16ចំណុចនោះរាជរដ្ឋាភិបាលក៏ដូចជាលោកហ៊ុនសែននឹងឆ្លើយតបព្រោះសំណូមពរនេះជាតម្រូវការចាំបាច់នៅក្នុងការការពារនិងអភិរក្សធនធានធម្មជាតិកម្ពុជាកោចបស្វាគមន៍ជំហរបកប្រឆាំងដែលប្រកាសប្តឹងជនបរទេសកាត់អត្តសញ្ញាណប័ណ្ណខ្មែរខុសច្បាប់លោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានបង្ហាញពីការគាំទ្ររបស់កោចបចំពោះសំណើរបស់គណៈបក្សសង្គ្រោះជាតិទៅលើវិធានការចំពោះជនកាត់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរខុសច្បាប់ត្រូវបានគេហាត់ទំព័រខ្មែរស្ថាបនាបានចុះផ្សាយឲ្យដឹងថាគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោចបស្វាគមន៍ជំហររបស់បកប្រឆាំងដែលប្រកាសប្តឹងជនបរទេសដែលមានអត្តសញ្ញាណប័ណ្ណខ្មែរខុសច្បាប់ទៅកោចបនិងតុលាការចំណែកគណៈបក្សសង្គ្រោះជាតិថាការស្វាគមន៍របស់កោចបពេលនេះជាសញ្ញាល្អមួយចំពោះដំណើរការនៃការចោះឈ្មោះបោះឆ្នោតនិងការបោះឆ្នោតនៅពេលខាងមុខខណៈការចោះឈ្មោះបោះឆ្នោតកាន់តែខិតជុំមកដល់ដែលនឹងចាប់ផ្ដើមនៅខែកញ្ញាខាងមុខគណៈបក្សសង្គ្រោះជាតិបង្ហាញការយកចិត្តទុកដាក់ជំរុញលើដំណើរការនៃការបោះឆ្នោតឲ្យកាន់តែប្រសើរឡើងគេហទំព័រខ្មែរស្ថាបនិកដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតលោកហងពុទ្ធាថ្លែងថាពរដ្ឋគ្រប់រូបឬគណៈបកនយោបាយមានសិទ្ធិប្តឹងតវ៉ាឬប្តឹងជំទាស់ចំពោះដំណើរការនៃការចោះឈ្មោះបោះឆ្នោតក្រោយពេលបិទបញ្ជីចោះឈ្មោះដំបូងលោកបញ្ជាក់ថានេះជាការចូលរួមល្អមួយដើម្បីធានាបាននូវបញ្ជីបោះឆ្នោតដែលមានលក្ខណៈល្អប្រសើរការបោះឆ្នោតមួយដែលមានដំណាភាពមិនអាចកាត់ផ្តាច់បានពីការចូលរួមរបស់អ្នកសង្កេតការនៃគណៈបកនយោបាយឬហៅថាភ្នាក់ងារគណៈបកនិងអ្នកសង្កេតការជាតិអន្តរជាតិបាននោះទេអញ្ចឹងកោចបោះស្វាគមន៍ដោយចំពោះគណៈបកប្រជាជនកម្ពុជាមិនបានបង្ហាញសកម្មភាពរបស់ខ្លួនក្នុងដំណើរការនៃការចោះឈ្មោះបោះឆ្នោតនៅឡើយទេគណៈបក្សសង្គ្រោះជាតិបានស្នើសុំទៅក្រសួងមហាផ្ទៃដើម្បីស្រាវជ្រាវនិងចាត់វិធានការចំពោះការធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយខុសច្បាប់សេចក្តីប្រកាសព័ត៌មានដដែលថានៅសហការជាមួយនឹងក្រសួងមហាផ្ទៃក្នុងការផ្តល់ឈ្មោះជនបរទេសដែលបានទទួលអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយខុសច្បាប់តែកតន់ទៅនឹងរឿងនេះដែរនៅចុងសប្តាហ៍នេះរដ្ឋាភិបាលបានបង្ហាញរបាយការណ៍ថាជនអន្តោប្រវេសន៍វៀតណាមប្រើប្រាស់ឯកសាររដ្ឋបាលមិនប្រក្រតីមានជាង 90,000 នាក់អគ្គនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍លោកសុកផលថ្លែងក្នុងពិធីប្រជុំផ្សព្វផ្សាយរបាយការណ៍បូកសរុបជំហានដំបូងស្តីពីការគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍នៅថ្ងៃសុក្រទី19ព្រមមាននឹងបញ្ជូនអ្នកទាំងនោះទៅប្រទេសកំណើតវិញនិងទប់ស្កាត់មិនឲ្យពួកគេយកឯកសារមិនប្រក្រតីនោះទៅចុះឈ្មោះបោះឆ្នោតឡើយអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសុវណ្ណស្នើទៅក្រសួងមហាផ្ទៃធ្វើរឿងនេះឲ្យបានមុនការចុះឈ្មោះបោះឆ្នោតដើម្បីធានាថាបញ្ជីឈ្មោះបោះឆ្នោតមានសុក្រិតភាពលោកឲ្យដឹងទៀតថាក្នុងពេលចុះឈ្មោះបោះឆ្នោតគណៈបក្សសង្គ្រោះជាតិនឹងពង្រាយភ្នាក់ងារទូទាំងប្រទេសជាង 3,000 នាក់ដើម្បីឃ្លាំមើលការចុះឈ្មោះបោះឆ្នោតនឹងចាប់ផ្ដើមពីដើមខែកញ្ញាដល់ចុងខែវិច្ឆិកាសម្រាប់ការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឆ្នាំ2017និងបោះឆ្នោតជ្រើសតាំងដំណារីនៅឆ្នាំ2018ក្រៅពីគណៈបក្សសង្គ្រោះជាតិគេមិនទាន់ឃើញគណៈបកនយោបាយណាផ្សេងទៀតប្រកាសតាមដាននៃដំណើរការនេះនៅឡើយទេសង្គមស៊ីវិលធ្វើការងារតាក់ទងទៅនឹងការបោះឆ្នោតស្នើឲ្យគ្រប់គណៈបកនយោបាយចូលរួមសង្កេតការនេះដំណើរការចោះឈ្មោះបោះឆ្នោតអាមេរិកនិងកូរ៉េខាងត្បូងបើកសមយុទ្ធក្រោមការគំរាមរបស់កូរ៉េខាងជើងលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE បានចុះផ្សាយឲ្យដឹងថាសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានធ្វើសមយុទ្ធប្រចាំឆ្នាំនៅថ្ងៃច័ន្ទម្សិលមិញនេះដោយមានការចូលរួមពីកងទ័ពកូរ៉េខាងត្បូង 50,000 នាក់និងកងទ័ពអាមេរិក 30,000 នាក់
បើតាមការអះអាងរបស់ទីក្រុងវ៉ាស៊ីនតោនក៏ដូចជាសេអ៊ូលសមយុទ្ធលើកនេះមានគោលដៅតែមួយគត់គឺដើម្បីបង្ការការវាយលុកជាយថាហេតុពីកូរ៉េខាងជើងរីឯភ្យុងយ៉ាងវិញនៅតែស្រែកគំរាមដដែលថាកូរ៉េខាងជើងនឹងធ្វើការសងសឹកវិញភ្លាមប្រសិនបើមានការបង្កហេតុដោយប្រការណាមួយនៅពេលធ្វើសមយុទ្ធនេះគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាសមយុទ្ធប្រចាំឆ្នាំដែលមានឈ្មោះថា Ulchi Freedom Guardian ភាគច្រើនគឺជាការហាត់សមនៅលើកុំព្យូទ័រធ្វើដូចជាការវាយប្រហារពិតៗពីសំណាក់កូរ៉េខាងជើងសមយុទ្ធហាត់សមរួមគ្នារវាងទីហ៊ានអាមេរិកនិងកូរ៉េខាងត្បូងដែលមានគ្នាចំនួនទាំងអស់80,000នាក់ជារៀងរាល់ឆ្នាំតែងតែបង្កើនកម្ដៅនៃភាពតានតឹងនៅក្នុងឧបទ្វីបកូរ៉េជាពិសេសនៅឆ្នាំនេះតែម្ដងដែលស្ថានភាពនៅក្នុងតំបន់បានធ្លាក់ចុះដុនដាបម្យ៉ាងទៀតបន្ទាប់ពីព្យុងយ៉ាងបានបាញ់សាឡបងគ្រាប់មីស៊ីលរបស់ខ្លួនជាបន្តបន្ទាប់គ្នារហូតមកដល់លើកទី4កាលពីខែមករាកន្លងមកនេះក្រុមអ្នកជំនាញខ្លះជឿជាក់ថាតំណែងតំណងរវាងប្រទេសកូរ៉េទាំងពីរនេះកាន់តែមានភាពតានតឹងខ្លាំងឡើងជាងមុនចាប់តាំងពីទសវត្សរ៍ឆ្នាំ1970ទោះបីជាវ៉ាស៊ីនតោននិងសេអ៊ូលខិតខំបញ្ជាក់អះអាងថាសមយុទ្ធរបស់ខ្លួនដែលមានគោលដៅដើម្បីបង្ការការការពារខ្លួនដល់សុសាតក្តីក៏ព្យួងយ៉ាងនៅតែមិនសុខចិត្តនិងនៅតែចាត់ទុកថាជាការបង្កហេតុដដែលមួយវិញទៀតព្យួងយ៉ាងកំពុងតែមួម៉ៅក្តៅក្រហាយចិត្តរួចទៅហើយក្រោយពីមានរលករត់ចោលស្រុកនៅពេលថ្មីៗនេះជាពិសេសពុំមាននរណាម្នាក់ក្រៅពីឯកអគ្គរដ្ឋទូតអឺរ៉ូរបស់កូរ៉េខាងជើងប្រចាំនៅប្រទេសអង់គ្លេសឡើយដូច្នេះហើយបានជាព្យុងយ៉ាងខំស្រែកយកលេសថាសមយុទ្ធអាមេរិកនិងកូរ៉េខាងត្បូងនេះជាការបង្កហេតុពិតៗដើម្បីប្រឆាំងកូរ៉េខាងជើងទន្ទឹមនឹងនេះទៀតកងទ័ពប្រជាមានិតកូរ៉េខាងជើងនៅក្នុងសេចក្តីជូនដំណឹងមួយរបស់ខ្លួនបានប្រកាសជូនដំណឹងថាអង្គភាពកងទ័ពកូរ៉េខាងជើងដែលកំពុងដាក់នៅតាមព្រំដែនបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការបើកការវាយប្រហារបង្ការខ្លួនប្រឆាំងទល់ទៅនឹងកម្លាំងសត្រូវទាំងឡាយដែលបៀតបៀនប្រទេសរបស់ខ្លួនកងទ័ពកូរ៉េខាងជើងបានបញ្ជាក់បន្ថែមទៀតថាប្រសិនបើមានការរំលោភលើអធិបតេយ្យភាពរបស់កូរ៉េខាងជើងតែបន្តិចបន្តួចក្តីនៅក្នុងពេលធ្វើសមយុទ្ធនេះព្យុងយ៉ាងនឹងចាត់ទុកថាជាការបង្កហេតុដែលកូរ៉េខាងជើងមិនអាចអត់ឱននិងចាត់វិធានការតាមសងសឹកដែលធ្វើការវាយប្រហារនុយក្លេអ៊ែរឲ្យខ្ទេចកូរ៉េតែម្ដងលោកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា